មិនជាទីមេត្រីមិនទុកយូរក្រាន់តែទទួលដំណឹងថាអន្តិតកាកដាសុភ័ណ្ឌវិជ្ជមាន கோ វីដ19ស្រាប់តែកញ្ញារុងចេញមុខនិយាយបែបនេះភ្លាមចាថាតើរស់អាចនឹងពាក់ព័ន្ធជាមួយនឹងកាកដាសុភ័ណ្ឌដែរឬទេដោយសារតែយើងដឹងហើយពួកគាត់ពិតជាស្និតស្នាលនឹងគ្នាមែនទេមួយរយៈពេលកន្លងទៅនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកជំនាញពិសេសអ្នកចូលរួមពិធីមង្គលការមួយនៅខេត្តតាកែវមានការភ្ញាក់ផ្អើលនិងបារម្ភយ៉ាងខ្លាំងក្រោយពីទទួលដំណឹងថាអន្តិតកក្តាសុផាន់វិជ្ជមានកូវីដ19កាលពីថ្ងៃទី14ខែមីនាឆ្នាំ2021អន្តិតកក្តាសុផាន់បានបង្ហោះនៅលើទំព័រ Facebook របស់ខ្លួនដោយប្រាប់ឲ្យដឹងថាខ្លួនបានរកឃើញថា positive គឺមានផ្ទុកមេរោគកូវីដ19ពិតប្រាកដមែន ហើយក៏បានសុំតោះអ្នករលគ្នាសុំតោះដល់មិត្តភ័ក្ដិអ្នករមអានដែលគាត់នាំទុកឲ្យហើយក៏បានសំនោមពោដល់អ្នកដែលបានចាត់ដុតក៏ដូចជាប៉ះពាល់ជាមួយកាកកតាសុភ័នសូមរុសរន់ទៅពីនិនធ្វើតែโรកមេរោគ COVID-19 ជាវាងការរិះរែលដាល់កាន់តែធ្ងន់ធ្ងរដោយឡែកបន្តពីដឹងថាកាកកតាសុភ័នផ្ទុក COVID-19 ក៏មានមហាជនជាច្រើន ក៏បានសម្លឹងទៅមើលអាណារុចផងដែរដោយសារតែពួកគេគឺជាមិត្តភ័ក្តិស្និទ្ធស្នាលនឹងគ្នាភ ਲੇ មនោះផងដែររស់ក៏បានចាញ់មុខអាអាំងផ្លេតថាខ្ញុំអត់ដល់បានជួមស្រីដារយៈពេលមួយខែពេញហើយដោយសារតែប្រដៅមិនស្ដាប់ហើយឈប់ឆាតសួររឿងបុគ្គលម្នាក់នឹងទៀតចាស់សូមអរគុណសូមជម្រាបលាតែយ៉ាងណាក៏នៅតែអាណិត ជុនបោសំនាងល្អហើយឆាប់ជាគូបញ្ជាក់ថាក្នុងពេលទៅចូលរួមពិធីមង្គលការនោះលោកកក្តាសុភ័ណ្ឌបានថតវីដេអូបង្ហោះចូលកណេន័យបណ្ដាញសង្គម TikTok របស់ខ្លួនហើយសកម្មភាពអស្ចារ្យនោះបង្ហាញឲ្យឃើញថាពិតជាមានពាក្យព័ន្ធជាមួយនឹងមនុស្សជាច្រើនមិនមែនម្នាក់ពីរនាក់នោះទេចានៅពេលនេះរស់បានចេញមកប្រាប់ឲ្យថាខានជួបកក្តាសុភ័ណ្ឌមួយខែពេញហើយ ដោយសារតែប្រដៅមិនស្ដាប់ការឆ្លើយតបបែបនេះបន្ទាប់ពីមហាជនចង់ដឹងអំពីសុកទុករបស់នាងដោយសារតែកាកដាសុភ័ណ្ឌគឺជាអ្នកដែលចិត្តដិតខ្លាំងមែនទែនជាមួយនាងក្នុងពេលកន្លងមកប៉ុន្តែសំណាងហើយដែលរុសមិនបានជួបកាកដាសុភ័ណ្ឌបើមិនអីចឹងទេអាចនឹងឆ្លងកូវីដ19ដែរហើយចាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិមតិម្នាក់មួយ តាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា